ក្នុងមណ្ឌលពេលនេះឆ្នោតមហាសំណាងបានឈរជើងលើទីផ្សារឆ្នោតផ្សងសំណាងក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងនាមជាប្រតិបត្តិករឆ្នោតស្របច្បាប់បានរយៈពេល 6 ឆ្នាំហើយក្នុងរយៈពេល 6ឆ្នាំកន្លងទៅនេះឆ្នោតមហាសំណាងបានបង្កើតការងារដោយផ្ទាល់ចំនួន រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា តាមរយៈការផ្ដល់ជូននៅសម្ភារៈចាំបាច់នានាមហោបាហាទឹកបរិសុទ្ធដល់ប្រជាជនដែលជាប់ក្នុងការបិទគប់និងកម្លាំងដែលឈរជើងតាមទីតាំងដែលត្រូវបានបិទគប់ដោយមានការផ្ដល់ទំនុកចិត្តខ្ពស់ពីសំណាក់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាអាជីវករនិងអ្នកផ្សងសំណាងឆ្នោតមហាសំណាងត្រូវបានរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាផ្ដល់នូវអាជ្ញាប័ណ្ណឆ្នោតផ្សងសំណាងពេញលេញបន្ត 5ឆ្នាំទៀតគិតចាប់ពីឆ្
ជាមួយគ្នានេះផងដែរនាយក្រុមកម្ពុជាតារាកំ្លែងជើងចាស់របស់ព្រះរាជាណាចក្រកម្ពុជានិងក្រុមការងាររបស់គាត់បានសម្រេចចិត្តចូលរួមជាទូតសុឆន្ទៈរបស់ឆ្នោតមហាសំណាងវត្តមានរបស់នាយក្រុមនិងក្រុមការងារនឹងធ្វើឲ្យមហាជនកម្ពុជាកាន់តែស្គាល់ពីភាពល្បីរន្ទឺនៃកិត្តិនាមរបស់មហាសំណាងក្នុងនាមជាប្រណិបត្តិករឆ្នោតស្របច្បាប់ឈិនមុខគេក្នុងព្រះរាជាណាចក្រកម្ពុជាឆ្នោតមហាសំណាងមានកិត្តិយសជម្រាបជូនថាបងប្អូនដែលច
Power Plus. Power to win.